ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម ផ្ទះបណ្ដែតទឹកភាគច្រើនឬចេញអស់ហើយខណៈផ្ទះបណ្ដែតទឹកដែលនៅសល់នឹងត្រូវបាទនឹងត្រូវយ៉ាងម៉េចបាទបាទអាជ្ញាធររាជធានីភ្នំពេញបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មាន Fresh News ឲ្យដឹងថារហូតដល់ព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2026នេះផ្ទះបណ្ដែតទឹកអាណត្តិបតីក្នុងភូមិសាស្ត្រសង្កាត់វាលស្បូវបាទខណ្ឌសង្កាត់ព្រែកឯងសង្កាត់ក្បាលកោះ ស្ថិតនៅតាមដងទន្លេមេគង្គក្រោមនៃខណ្ឌច្បារអំពៅត្រូវបានរុះរើស្ទើរតែ100%ទៅហើយបាទទោះជាយ៉ាងនេះក្តីបើតាមលោកអភិបាលរងរាជធានីភ្នំពេញគឺមានផ្ទះបណ្ដែតទឹកនៅតែខាងទន្លេបាសាក់បាទក្នុងភូមិសាស្ត្រសង្កាត់ច្បារអំពៅ2សង្កាត់ព្រែកប្រាសង្កាត់ព្រែកថ្មីបាទគឺនៅសេសសល់ប៉ុន្តែពួកគេក៏បានរុះរើបណ្ដាលបណ្ដាលបាទបានជាច្រើន ផងដែរបាទសូមបញ្ជាក់ថារដ្ឋបាលរាជធានីភ្នំពេញបាននៅថ្ងៃទី2ខែមិថុនាឆ្នាំ2026បានបញ្ជាឲ្យរុះរើឬក៏ចល័តបែរចិញ្ចឹមត្រីបាទផ្ទះបណ្ដែតទឹកផ្ទះទូកតូចៗនិងសំណង់មិនរៀបរយលើផ្ទៃទន្លេដោយទុកពេលមួយថ្ងៃឲ្យម្ចាស់ទាំងនោះរុះរើបាទឬក៏ចល័តចេញជាបន្ទាន់បាទកន្លងមកមាន ជនឱកាសនិយមមួយចំនួនបាទបានលបលួចធ្វើបែរចិញ្ចឹមត្រីបាទផ្ទះបណ្ដែតទឹកផ្ទះតូចៗនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេហើយកន្លែងខ្លះបានប្រែក្លាយជាកន្លែងស្នាក់នៅដោយខុសច្បាប់យ៉ាងអនាធិបតេយ្យដែលបង្កឲ្យបាត់បង់សណ្ដាប់ធ្នាប់ប៉ះពាល់ផ្លូវអនីបីចរប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីមានចរន្តទឹកហូរគោករាក់បាទពិសេសការប្រើ ប្រាស់ចំណីបានសម្រាប់ចិញ្ចឹមត្រីនិងការបញ្ចេញកាកសំណល់ការបន្តបងពីសវាលពីសកាលក្នុងទន្លេបានធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរដល់ជីវៈចម្រុះក្នុងទឹកបានខូចគុណភាពទឹកបំពុលបរិស្ថាននិងប៉ះពាល់ដល់សុខភាពប្រជានីភ្នំពេញព្រមទាំងប៉ះពាល់ដល់សុខភាពនៃប្រជាពលរដ្ឋដែលបានប្រើប្រាស់នៅទឹកមិនស្អាតនេះផងដែរបាទ រដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់ថាចំពោះមុខដើម្បីរក្សាបរិស្ថានជីវៈចម្រុះគុណភាពទឹកនិងលុបបំបាត់បាតុភាពអសកម្មខាងលើរដ្ឋបាលរាជធានីភ្នំពេញបានតម្រូវឲ្យម្ចាស់ចិញ្ចឹមត្រីផ្ទះបណ្ដែតទឹកផ្ទះម្ចាស់ផ្ទះតូចៗនិងម្ចាស់សំណង់មិនរៀបរយនៅលើផ្ទៃទន្លេទាំងអស់បាទត្រូវតែរុះរើឬក៏ចល័តចេញជាបន្ទាន់បាទដោយទុករយៈពេលមួយសប្ដាហ៍គិតចាប់ពីថ្ងៃ បាទកិច្ចចាប់ពីការបរិឆេទចេញសេចក្តីជូនដំណឹងតទៅបាទបាទផលរយៈពេលនេះរដ្ឋបាលរាជធានីភ្នំពេញបាននឹងចាត់វិធានការរដ្ឋបាលដោយពុំទទួលខុសត្រូវនៅរាល់ការខូចខាតឬក៏ការបាត់បង់ណាមួយឡើយបាទហើយក្នុងករណីរងរោះបញ្ញាធមូលដ្ឋាននឹងមន្ត្រីជំនាញបាននឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការតាមផ្លូវច្បាប់បាទបានអញ្ចឹង ដល់ថ្ងៃនេះគឺដល់ថ្ងៃកំណត់ហើយបាទហើយអញ្ចឹងយើងឃើញថាមានបងប្អូនគាត់រឺរុះរើបាទចិត្តបាន100%ហើយបាននៅតែខ្លះប៉ុណ្ណោះបាទកំពុងតែរៀបចំរុះរើដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយ Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទអរគុណបាទហើយក៏សូមជម្រាបលា